បាទជំរាបសួរពុកម៉ែបងប្អូនបាទ Mazda ឆ្នាំ2018 CX-5 គោលណាអញ្ចឹងបងប្អូនណាស្រឡាញ់ Mazda ឥឡូវ Mazda CX-5 ឥឡូវមានពីរគ្រឿងបាទមានពណ៌ទឹកប្រាក់018ហើយនិងពណ៌ក្រហមកាន់ចៅ024បាទ Mazda CX-5 ដូចគ្នាមានពីរគ្រឿងនេះពីព្រោះតម្លៃគឺល្អល្អខ្លាំងមែនតើឡានធានានិងកឡានស្អាតស្អាតណាបាទបងប្អូនណាចង់បានរូបបន្ថែមចង់បានរូប Mazda អឺ CX-5 018ពណ៌ទឹកប្រាក់នេះក៏បានចង់បានរូបបន្ថែម024ពណ៌ក្រហមហ្នឹងចាំ chat មក Telegram ខ្ញុំបាទមក099 6 3ដង8 7គាត់093 6 3ដង8 7គាត់066 6 3ដង8 7គាត់ទីតាំងនៅតាមបណ្ដោយផ្លូវអ្នកអង្គការមកវិធីចន្លោះពីភូមិកម្មកោហើយនិងស្តុបម៉ាក្រូពាក់កណ្ដាលម្នាក់ទល់មកបរិយពេញពួតឈៀងខាងស្ដាំសំពេលទី1មកមកពីផ្លូវកម្មកោបាទហើយជាងហើយ20ម៉ែត្រទេបាទឃើញផ្លាក CA 718បាទអរគុណច្រើនបងប្អូន។